ទរិទ្ធិជនជាទីគោរពមេដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចូលរួមបើកការដ្ឋានសាងសង់មន្ទីរពេទ្យថ្មីខណៈដែលកូរ៉េខាងជើងបានអះអាងថាមិនមានកូវីដ-19សូម្បីតែមួយករណី មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចូលរួមក្នុងពិធីបើកការដ្ឋានសាងសង់មន្ទីរពេទ្យថ្មីមួយនៅក្នុងទីក្រុងភ្យុងយ៉ាងខណៈប្រទេសឯកោមួយនេះនៅតែទទូចដដែលថាមិនមានករណីឆ្លងកូវីដ-19នោះទេនេះបើតាមប្រព័ន្ធផ្សាយរដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃពុធទី18ខែមិនិនាឆ្នាំ2020 ប្រព័ន្ធផ្សាយរដ្ឋកូរ៉េខាងជើងKCNA បានឲ្យដឹងទៀតថានៅឯពិធីបើកការដ្ឋានសាងសង់មន្ទីរពេទ្យកាលពីថ្ងៃទី17ខែមិនិនាលោកគីមចុងអ៊ុនបាននិយាយថាលោកចង់ឲ្យមន្ទីរពេទ្យថ្មីនេះសាងសង់រួចរាល់នៅមុនថ្ងៃខួបលើកទី75នៃការបង្កើតគណៈបកពលករកូរ៉េខាងជើងនៅខែតុលាខាងមុខប៉ុន្តែព្រមពេលជាមួយគ្នាKCNA មិនបានបញ្ជាក់ថាតើមន្ទីរពេទ្យនេះមានជាប់ពាក់ព័ន្ធនឹងវិធានការប្រឆាំងនឹងកូវីដ-19ឬក៏យ៉
ជាមួយនឹងការប្រកាសរបស់ក្រសួងសុខាភិបាលកូវីដ-19នោះទេសូម្បីមួយករណីប៉ុន្តែទីក្រុងព្យុងយ៉ាងបានចាត់វិធានការតឹងរឹងជាច្រើនដើម្បីបង្ការនឹងទប់ស្កាត់ជំងឺមួយនេះខណៈប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងធ្លាប់រាយការណ៍ជាច្រើនលើកថាមនុស្សរាប់រយនាក់នៅកូរ៉េខាងជើងបានបាត់បង់ជីវិតដោយសារកូវីដ-19